ធ្វើពហួរវាស្លាប់ក្លឹងអើយបងប្អូនយាយខ្ញុំល្អអស់ហើយបានអស់ត្រង់ស៊ីខ្ញុំរើអត់ស្អាតដល់ស្អាតមែនតើយាយខ្ញុំល្អអស់បងប្អូនអាចចំណាប់អារម្មណ៍មកក្បាលស្អាតចាំទៅក្បាលស្អាតមែនតើអរគុណ